សមត្ថកិច្ចខលខ្លួនជនជាតិវៀតណាមចំនួន11នាក់ពាក់ព័ន្ធករណីធាតកម្មបាញ់សម្លាប់បរិសជនបរទេសម្នាក់នៅលើផ្លូវ306នៅថ្ងៃទី30ខែកក្កដាឆ្នាំ2023កម្លាំងអធិការដ្ឋាននគរបាលខណ្ឌបឹងកេងកងសហការជាមួយកម្លាំងកាយឡ័យព្រហ្មទណ្ឌកម្រិតធ្ងន់នៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនិងកម្លាំងនាយកដ្ឋានព្រហ្មទណ្ឌនៃក្រសួងមហាផ្ទៃធ្វើការខលខ្លួនជនជាតិវៀតណាមចំនួន11នាក់ដែលជាជនសង្ស័យពាក់ព័ន្ធករណីធាតកម្មនៅផ្លូវ306ការខលខ្លួននេះបានធ្វើឡើងនៅតាមបណ្ដោយផ្លូវលេខ271ក្នុងទីតាំងសន្តិការសុភ័យទល់មុខនឹងផ្សាយលីក្នុងមូលដ្ឋានសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញហើយបន្ទាប់ពីខាត់ខ្លួនជនសង្ស័យទាំងនោះត្រូវបានកម្លាំងសមត្ថកិច្ចបញ្ជូនទៅសួរចម្លើយនៅនាយកដ្ឋានព្រហ្មទណ្ឌក្រសួងមហាផ្ទៃសូមបញ្ជាក់ថាករណីធារកម្មបាញ់សម្លាប់បរិសុទ្ធជនជាតិបរទេសម្នាក់បានកើតឡើងកាលពីវេលាម៉ោង2រសៀលថ្ងៃទី29ខែកក្កដាឆ្នាំ2023ស្ថិតនៅចំណុចផ្លូវ306កែងផ្លូវ163សង្កាត់ទួលស្វាយប្រៃទី1ខណ្ឌបឹងកេងកងរាជធានីភ្នំពេញបន្ទាប់ពីផ្ទុះចំនួនរវាងភាគីទាំងពីរដែលជន់រងគ្រោះត្រូវបានគេអាងថាបានឈ្លោះទាស់ទែងជាមួយក្រុមជនសង្ស័យហើយជនសង្ស័យក៏បានដកអាវុធបាញ់ទៅលើជនរងគ្រោះស្លាប់មួយរំពេចមកដល់ពេលនេះសមត្ថកិច្ចមិនទាន់បានបង្ហាញជនដៃដល់ឬក៏ជាខ្មាំងកំភ្លើងដែលជាធាតកោបាញ់សម្លាប់ជនរងគ្រោះនៅលើផ្លូវ306នេះនៅឡើយទេយើងកំពុងរងចាំរបាយការណ៍របស់សមត្ថកិច្ចពេលដែលធ្វើការសាកសួរនិងស្រាវជ្រាវកំណត់មុខសញ្ញាបានដើម្បីយកទៅផ្ដន់ទាទោ